ជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Mr. ស្មីអូសលថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីមួយទៀតហើយបងប្អូនថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូននៅការ unbox បាទគឺ Vivo បាទគឺ Vivo C11 2011បាទដែលជាបាទទូរស័ព្ទ model ថ្មីបាទរបស់ក្រុមហ៊ុន Realme បាទតោះឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញបងប្អូននៅការ unbox តោះតើ Vivo C11 2011នៅដែរតើមានរូបរាងនិងមានលក្ខណៈពិសេសដូចនេះខ្លះបាទតោះឥឡូវកុំឲ្យខាតពេលយូរយើងទៅតាមដានទស្សនាវីដេអូតោះគ្នា Let's go. បាទនេះជាប្រអប់បាទ C11 2021បាទបើសិនជាយើងក៏លេខទៅមើលផ្នែកប្រអប់ផ្នែកខាងមុខនៃប្រអប់បាទគឺវាមិនសូវជាមានភាពខុសគ្នាជាមួយនឹង Realme C11 ធម្មតាបងប្អូននេះជាប្រអប់ Realme C ធម្មតាដែលបាទដែលក្រុមហ៊ុន Realme បាទបានបញ្ចេញលក់នៅប្រហែលជា5 6ខែមុនបងប្អូន5 6ខែមុនក្រុមហ៊ុន Realme បានបញ្ចេញនៅ C11 ធម្មតាបាទដែលមានតម្លៃ109ដុល្លារបាទហើយនៅពេលដែលពេលថ្មីថ្មីនេះបាទគឺក្រុមហ៊ុន Realme បាទបានបញ្ចេញនៅ Realme C11 បាទពី2019បាទដែលមានតម្លៃ109ដុល្លារបាទហើយបើសិនយើងមើលប្រអប់វាគឺมันមានដូចជាมันមានភាពខុសគ្នាបងប្អូនមើលទៅគឺយើងសឹងតែការបញ្ចប់របស់វាគឺសឹងតែដូចគ្នាទាំងស្រុងតែម្ដងនៅក្នុង Realme C11 2021និង C11 ធម្មតាបាទតោះឥឡូវមិនខាតពេលយូរខ្ញុំនឹងបង្ហាញក្នុងការបោះតើ Realme C11 2021នេះដែរតើមានរូបរាងនិងមានលក្ខណៈសម្បត្តិដូចនេះខ្លះបាទតោះឥឡូវខ្ញុំចាប់ដើម unbox បងប្អូនតោះតែនតែនតែនចេញដំណើរទៅហើយបាទឥឡូវខ្ញុំចាប់ដើម unbox ហើយបាទនេះគឺជាប្រអប់បាទ Realme បាទ C11 2021បាទហើយខ្ញុំនៅ unbox តើក្នុងប្រអប់ Realme C11 2021នេះដែរតើមានអ្វីខ្លះបាទនេះគឺជាទូរស័ព្ទ Realme C11 2021បាទហើយខ្ញុំនឹងឆែកមើលនៅក្នុងប្រអប់ Realme C11 2021នេះដែរបាទតើគេមានដូចខ្ចប់មកក្នុងប្រអប់មានអ្វីខ្លះបាទនៅនេះគឺនៅក្នុងនេះគឺយើងមានក្រដាសណែនាំនិងមកចូលចាក់ស៊ីមបាទយើងបាទយើងហែកពីនេះបងប្អូនឃើញទេយើងហែកមកគឺមានចូលចាក់ស៊ីមមួយនិងក្រដាសណែនាំមួយអានេះគឺវាធម្មតាធម្មតាការបកបាទហើយនៅក្នុងប្រអប់របស់វាគឺយើងមានអ្វីទៀតគឺវាមានដុំសាកមួយបងប្អូនគឺមានដុំសាកមួយហើយនឹងខ្សែសាកបាទប្រភេទ micro USB មួយបាទតោះឥឡូវខ្ញុំនឹងបង្ហាញនៅរូបរាងបាទ Realme C11 2021តើវាមានរូបរាងស្រស់ស្អាតយ៉ាងណាបាទតោះឥឡូវខ្ញុំយកប្រអប់នេះវាទុកចូលវិញទៅបងប្អូនទុកមកឡែកហើយយើងក្រឡេកមកមើលទូរស័ព្ទបាទ Realme C11 2021នេះដែរបាទហើយបាទបើសិនជាយើងក្រឡេកទៅមើលផ្នែកខាងមុខនៃ Realme C11 2021នេះដែរបាទគឺវាមានអ្វីខុសប្លែកបាទពី Realme ដែលបានក្រុមហ៊ុន Realme បានបញ្ចេញ Realme ធម្មតាបងប្អូននិយាយថា Realme ធម្មតាណាអានេះគឺជា Realme C11 2021បាទហើយបើសិនជាយើងលេខផ្នែកខាងមុខគឺរូបរាងវាដូចគ្នាបាទឥឡូវថ្មីនេះខ្ញុំយកអា Realme ធម្មតាដើម្បីបង្ហាញបងប្អូនសិនបាទឥឡូវខ្ញុំដកអា Realme C11 ដើម្បីប្រៀបធៀបដើម្បីបងប្អូនបានមើលបងប្អូនបាទនេះឥឡូវខ្ញុំបើកវាមើលសិនបាទនេះគឺជាអានេះគឺជា Realme ធម្មតាបងប្អូន Realme ដែលចា Realme C11 បាទអានេះគឺជា Realme C11 2021ឥឡូវយើងក្រឡេកទៅមើលរូបរាងវាតើវាមានអ្វីដែលខុសប្លែកគ្នាខ្លះបងប្អូនបាទឥឡូវខ្ញុំកំពុងតែបើកម៉ាស៊ីនដំណើរការសិនដើម្បីវាចេញហើយខ្ញុំនឹងធ្វើការប្រៀបធៀបតើវាខុសគ្នាត្រង់ចំណុចណាខ្លះបងប្អូនបានជាក្រុមហ៊ុន Realme បាទបានបញ្ចេញ Realme C11 ហើយគឺមាន C11 2021បាទគឺឥឡូវខ្ញុំនឹងបង្ហាញតើវាមានរូបរាងខ្លះបាទបងប្អូនបើសិនយើងបាទនេះបើសិនជាយើងក្រឡេកទៅផ្ទៃខាងមុខគឺវាសឹងតែដូចតែគ្នាបងប្អូនគឺវាមានអានេះគឺវាមានទំហំនៅផ្ទៃខាងមុខគឺមានអាកាមេរ៉ាមុខគឺមានដំណក់ណាច់ទឹកភ្លៀងហើយទឹកផ្ទៃចំហៀងរបស់វាគឺវាមាន volume power និងប៊ូតុងបិទបើក volume បាទហើយគឺមើលនៅក្រោមនេះបាទគឺវាមានបាទឥឡូវខ្ញុំបង្ហាញពីខាងក្រោយទៅសិនបងប្អូនយើងក៏លេខពីមុខហើយយើងមើលពីក្រោយបាទបើយើងក៏លេខទៅផ្ទៃខាងក្រោយបាទគឺវាអត់មានអីខុសគ្នាបាទគឺអេវាខុសគ្នាដែរបងប្អូនឃើញទេអានេះគឺ Realme C11 បងប្អូនឃើញបងប្អូន Realme C11 នេះគឺវាមានកាមេរ៉ា2បងប្អូនវាមានកាមេរ៉ា2ហើយមានភ្លើង flash មួយឃើញទេបងប្អូនភ្លើង flash ខាងនេះហើយអានេះគឺវាមានកាមេរ៉ា1មានកាមេរ៉ាតែមួយបងប្អូនអា C11 2021នេះ។ វាចាញ់ត្រង់អា Realme C11 ធម្មតានេះមានកាមេរ៉ា2 flash មួយនៅខាងលើអានេះគឺមានកាមេរ៉ាតែមួយទេហើយមានភ្លើង flash មួយនៅក្រោមបាទបងប្អូនហើយមើលផ្នែកខាងក្រោយរបស់វាគឺអានេះគឺវាមានចំហមកសឹងទៅដូចគ្នាបាត់បាទហើយវាខុសត្រង់ថាអានេះគឺរន្ធបំពងសំឡេងរបស់វាគឺនៅខាងក្រៅអា C11 ធម្មតាហើយចំពោះអា C11 2021នេះគឺវាមានរន្ធបំពងសំឡេងនៅខាងនេះវិញបងប្អូនអាកន្លែងយើងចាក់ច្រៀងចាក់អុយមើល YouTube មកគឺសំឡេងវាមកលឿននៅខាងក្រោមវិញតែអានេះគឺវានៅត្រង់នេះបងប្អូនឃើញទេអា Realme ធម្មតាវាខុសគ្នាត្រង់នេះហើយបាទហើយយើងមើលនៅផ្នែកចំហៀងវិញគឺវាមានកន្លែងចាក់ស៊ីមបាទគឺចាក់ស៊ីមនេះគឺខ្ញុំមិនបាច់ចាក់បងប្អូនគឺវាដូចតែគ្នាទេគឺវាមានកន្លែងដាក់ស៊ីម2និងដាក់ថែម micro USB មួយគឺថែម micro SD card គឺយើងថែមបាន SIM 2និង memory card មួយដូចគ្នាបងប្អូនបាទហើយបើសិនយើងមើលខាងលើអុយគឺដូចគ្នាហើយកម្ពស់កម្រាស់ទំហំអេក្រង់អុយគឺវាដូចគ្នាបាទគឺមានទំហំដូចជា6.6ជាងបាទដូចជា6ចុចដូចជា6.6.8បងប្អូនហើយជា6.8អ៊ីងទំហំអេក្រង់វារៀងធំដែរបងប្អូនដូចបើបាន6.8ទេ6.7អ៊ីងបាទបងប្អូនគឺចំពោះទំហំអេក្រង់របស់វាបងប្អូនបាទហើយគឺយើងនៅផ្នែកខាងក្រោមនេះគឺបាទគឺអានេះគឺអា Realme C11 ធម្មតាគឺមានអារន្ធបំពងសំឡេងនៅខាងនេះប៉ុន្តែអានេះមានផ្នែកខាងក្រោមប៉ុន្តែវាមានរន្ធបាទដុតកាស3.3មីលីម៉ែត្រដូចគ្នាហើយខាងសាករបស់វាគឺប្រភេទ micro USB card ធម្មតាដូចគ្នាបងប្អូនហើយចំពោះ RAM របស់វាវិញបងប្អូនឥឡូវឆែកមើល RAM គឺចំពោះ Realme C10 C11 2021ដែរបងប្អូនគឺវាយើងចូលលបាយទៅមកគឺវាមាន RAM បាទគឺវាមាន RAM 2G និងមានអង្គផ្ទុក memory 32G បាទហើយវានេះក៏វាដូចជាគ្នាបងប្អូនទំហំទុករបស់វាគឺដូចគ្នាបងប្អូនឥឡូវយើងចូលកន្លែង setting មកវាដូចតែគ្នាបងប្អូនយើងចូលកន្លែង about មកយើងមើលវាដើម្បីឆែកយ៉ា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  edit មកយើងយកកន្លែង about phone បាទគឺវាមាន RAM 2និងអង្គផ្ទុក 32G ដូចគ្នាបាទបងប្អូនគឺវាមានអ្វីខុសនេះហើយបើចំពោះកម្លាំងថ្មវាវិញគឺវាមានកម្លាំងថ្មបាទ5000មីលីអំពីដូចគ្នាបាទបើសិនជាយើងនិយាយពីកម្លាំងម៉ាស៊ីនបាទ Realme C11 និង Realme C11 2021នេះបាទគឺវាមានកម្លាំងម៉ាស៊ីនស្មើគ្នាបាទបងប្អូនគឺមាន RAM 2G និងមាន ROM 32G ដូចគ្នាបាទបងប្អូនគឺមានអ្វីខុសគ្នាហើយកម្ពស់កាមេរ៉ាថ្មអុយគឺដូចគ្នាបោះបាទបាទបងប្អូនគឺវាខុសទៅត្រង់អបលឹកទេបងប្អូនខុសទៅត្រង់អាកាមេរ៉ាត្រង់នេះបងប្អូនខុសកាមេរ៉ាត្រង់នេះហើយនឹងអបលឹករបស់វាបាទបងប្អូនបាទសង្ឃឹមថាបងប្អូននឹងយល់ទាំងអស់គ្នាបើសិនជាបងប្អូនមិនយល់ចំណុចណាសូមបងប្អូន comment នៅក្រោមវីដេអូដើម្បីខ្ញុំបានបកស្រាយប្រាប់បងប្អូនជាបន្ថែមបាទបងប្អូនហើយចំពោះ Realme C11 2021នេះដែរបាទគឺវាមានពីរពណ៌បងប្អូនគឺវាមានពណ៌ខ្មៅបាទហើយចំពោះ Realme C11 ធម្មតានេះក៏វាមានពណ៌រាងខ្មៅរាងប្រផេះបងប្អូនមានខ្មៅសតទេមកដូចបងប្អូនទស្សនាទៅគឺវាបងលេគេហៅថា gray បងប្អូនគឺវារាងខ្មៅប្រផេះបាទគឺរាងប្រផេះក្រខ្មៅប្រផេះបាទហើយចំពោះ Realme C11 2021នេះបាទបងប្អូនគឺវាមានពីរពណ៌បាទគឺវាមានពណ៌ខ្មៅហើយនឹងពណ៌ខៀវបាទពណ៌ខៀវផ្ទៃមេឃបាទឃើញនេះគឺផ្ទៃមេឃទាំងចាំងចាំងបាទបងប្អូនដូចបងប្អូនទស្សនាហើយបាទហើយចំពោះអា Realme C11 បាទ C11 ធម្មតានេះបាទគឺវាមានពីរពណ៌ដែរបងប្អូន C11 ធម្មតានេះគឺវាមានពណ៌ខ្មៅនិងពណ៌រាងបៃតងឃើញទេបងប្អូនវាខុសគ្នាដែរអានេះគឺខ្មៅខ្មៅនេះវាមានដូចគ្នាប៉ុន្តែវាខុសតែពីរនេះបាទ Realme C11 2021អានេះបាទបងប្អូនគឺវាមានពណ៌ទឹកសមុទ្រប៉ុន្តែនេះវាមានពណ៌នេះបាទបងប្អូនវាមានពីរពណ៌បាទហើយចំពោះ Realme C11 ធម្មតានិង C11 2021នេះបាទគឺវាខុសកម្លាំងម៉ាស៊ីនហើយការដូចជាវីដេអូមុនគឺខ្ញុំបានបង្ហាញបងប្អូននៅដែលក្រុមហ៊ុន Realme គឺបានបញ្ចេញលក់ទូរស័ព្ទបាទគឺតកោ C គឺច្រើនបាទបងប្អូនគឺមាន C11 C11 2021 C12 និង C15 បាទតោះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនបន្តទៀតតើវាខុសអ្វីពី C12 បាទគឺ C នេះគឺជា C12 និង C15 បាទនេះគឺជា Realme C12 និង C15 បាទហើយអ្វីដែលខុសគ្នាគឺមានខុសគ្នាច្រើនបងប្អូនគឺវាខុសត្រង់តា C12 បាទឥឡូវខ្ញុំនិយាយពី C11 និង C12 សិន C11 និង C12 បាទគឺវាខុសគ្នាដូចខ្ញុំបានបង្ហាញបងប្អូននៅវីដេអូមុនណាបាទបងប្អូនទី1គឺ C12 នេះវាមានកម្លាំង scan ក្រយៅដៃហើយវាមានកាមេរ៉ាអញ្ចេះបងប្អូនកាមេរ៉ា3ភ្លើង flash 1ហើយចំពោះកម្លាំងថ្មបាទគឺ Realme C11 វាមានកម្លាំងថ្មត្រឹមតែ5000ទេប៉ុន្តែ C12 គឺមានកម្លាំងថ្មរហូតទៅដល់6000ហើយវាមាន RAM 3G និងអង្គផ្ទុក 32G បាទគឺវាខុសត្រង់តែ RAM មួយចំណុចដោយវីដេអូមុនខ្ញុំបានបង្ហាញបងប្អូនឲ្យហើយថាវាខុសគ្នាត្រង់តាអា C11 នេះបងប្អូនបងប្អូនអា C11 ធម្មតាគឺវាមាន RAM 2G ROM 32បាទហើយចំពោះ Realme C12 បាទគឺវាមាន RAM 3G memory 32បាទវាខុសតែ RAM ហើយនឹងខុស scan មួយនិងខុសអាកន្លែងកាមេរ៉ាត្រង់នេះបងប្អូនបើសិនជាចំណុចផ្សេងផ្សេងគឺវាដូចគ្នាទាំងស្រុងបងប្អូនវាអត់មានដូចខុសគ្នាទេបាទនេះអានេះគឺអា C11 បាទគឺអត់មានដូចខុសគ្នានឹងអា C12 នេះបានហើយបងប្អូនហើយចំពោះអា C12 និង C15 នោះគឺវាខុសគ្នាទៀតបងប្អូននេះគឺជា Realme C15 បាទហើយចំពោះ Realme C12 និង C15 នេះគឺវាមានខុសគ្នាប្រហែលបងប្អូនបើយើងក៏លេខមកទៅគឺអានេះវាមានកាមេរ៉ា3បាទប៉ុន្តែអានេះអា C15 នេះវាមានកាមេរ៉ាវាចេះវិញវាខុសគ្នាឃើញទេបងប្អូនបងប្អូនទស្សនាវាខុសគ្នាបន្តិចបន្តិចវាកែគ្នាហើយចំពោះកម្លាំងថ្មវាគឺ6000មីលីអំពែដូចគ្នាបងប្អូនប៉ុន្តែអ្វីដែលវាខុសគឺវាខុស ROM បងប្អូនគឺខុស RAM និង ROM បាទចំពោះ Realme C12 នេះគឺវាមាន RAM 3 32យ៉ាងនេះបាទគឺវាមាន ROM 64បាទបងប្អូនគឺវាខុសតែតប៉ុណ្ណោះទេបើសិនជារៀបរៀងខាងក្រៅគឺវាដូចគ្នានឹងស្រង់ដូចខ្ញុំបានបង្ហាញបងប្អូននៅវីដេអូមុនបងប្អូនហើយនឹងវាខុសត្រង់ពើមួយទៀតបងប្អូនវាខុសត្រង់ពើរេបាទបងប្អូនអាប្រព័ន្ធនេះគឺវាមានពើនេះនិងពើខ្មៅដូចគ្នាដូចពើខ្មៅនិងពើនេះអានេះគឺមានពើខ្មៅនិងពើខៀវបាទពើខ្មៅមានតែខ្មៅជាប់ឯងបងប្អូនគឺវាខ្មៅចេះបងប្អូនគឺខ្មៅដូចប្រភេទនេះបងប្អូនបាទតោះឥឡូវសង្ឃឹមថាបងប្អូននឹងយល់ទាំងអស់គ្នាបើសិនខ្ញុំនិយាយទៅវីដេអូវាចេះទៅវែងបងប្អូនវីដេអូក៏សូមមកចប់ត្រង់ចំណុចបងប្អូនបើសិនជាមានកំហុសខុសឆ្គងត្រូវចំណាសូមបងប្អូនខន្តីអភ័យទៅបងប្អូនហើយបើសិនជាបងប្អូនយល់ថាតើ Realme ពីមួយចំនួនទៅមួយចំនួនតើមានលក្ខណៈខុសគ្នាដូចមិនខ្លះបងប្អូនអាច comment នៅក្រោមវីដេអូបាទបងប្អូនដើម្បីខ្ញុំបានបង្ហាញបញ្ជាក់បងប្អូនបន្ថែមបាទបងប្អូនបាទហើយបើសិនជាបងប្អូនបាទគឺចង់រកជាវនៅទូរស័ព្ទបាទគឺ Realme C11 បាទ C11 2019អស់អស់2021ច្រឡំបងប្អូន2021នេះដែរបើគឺបាទក្រុមហ៊ុន Realme បានចេញលក់ហើយបាទនៅក្នុងប្រទេសកម្ពុជាយើងឲ្យបងប្អូនដែលចង់រកជាវគឺបងប្អូនអាចរកទិញបាននៅហាងដុល្លាររស្មីដែលមានទីតាំងនៅផ្សារលលួស្រុកប្រាសាទបាគងខេត្តសៀមរាបដានលេខទូរស័ព្ទទំនាក់ទំនង010 610 010 619 3 3ដងឬក៏បងប្អូនអាចរកជាវនៅបណ្ដាហាងផ្សេងផ្សេងដែលនៅជិតបងប្អូនបាទនៅក្នុងប្រទេសកម្ពុជាយើងបាទគឺក្រុមហ៊ុន Realme បានបញ្ចេញលក់ជាផ្លូវការហើយចំពោះ Realme C11 2021នេះដែរបងប្អូនបាទហើយសង្ឃឹមថាបងប្អូននឹងយល់ថាតើ Realme ពីមួយចំនួនមួយចំនួនពី C11 C11 2021 C12 C15 មានលក្ខណៈខុសគ្នាដូចម្ដេចបាទឥឡូវវីដេអូក៏សូមបញ្ចប់ដែរបងប្អូនបើសិនជានិយាយទៅចេះទៅវិញឆ្ងាយទៀតបងប្អូនហើយជាពិសេសបាទចំពោះបងប្អូនដែលទើបទៅចូលមកទស្សនា channel ខ្ញុំក្រោយៗសូមបងប្អូនកុំភ្លេចចុច like share comment និង subscribe ផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតពីខ្ញុំបាទ Mr. Smith Officer បាទហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតបាទ bye bye.